ជំរាបសួរពុកម៉ែពូមីងបងប្អូនអរគ្នាខ្ញុំបាទ Salido Channel Lido Drawing និង Page Lido Drawing បាទថ្ងៃនេះដែរគឺខ្ញុំមានរូបគំនូរមួយគឺជារូបគំនូរហនុមានបាទហនុមាននៅក្នុងទម្រង់សិល្បៈល្ខោនខោលរបស់ខ្មែរយើងហើយហនុមាននេះដែរគឺឈរជើងមួយលើកជើងកាន់ប្រខាន់ហ្នឹងហើយបងប្អូនអរគ្នាថារូបគំនូរខ្ញុំគូទៅវាមិនស្អាតវាមិនសូវអត់ខ្ចោះអីបងប្អូនកុំថាអីថាវ៉ាន់អីដោយសារទឹកដៃរបស់ខ្ញុំនៅមានកម្រិតហ្នឹងហើយដោយសារការស្រឡាញ់និងចូលចិត្តគំនូរគឺខ្ញុំអាចគូបានប៉ុណ្ណឹងហើយបងប្អូនរៀមច្បងអីជួយណែនាំបន្ថែមទៀតមកហ្នឹងហើយដោយសារខ្ញុំបាទមិនបានទៅរៀនសូត្រទៅណាទេដោយសារការស្រឡាញ់គឺចេះតែស្រាវជ្រាវសិក្សាខ្លួនឯងហ្នឹងហើយគឺបានលទ្ធផលមកបានប៉ុណ្ណឹងហើយមួយទៀតគឺសូមពឹងពុកម៉ែបងប្អូនពូមីងទាំងអស់គ្នាកុំភ្លេចជួយ follow page ខ្ញុំអ្នកមួយឬក៏ subscribe channel ខ្ញុំម្នាក់មួយដែលមានឈ្មោះថា Lido Drawing Page ក៏មានឈ្មោះ Lido Drawing YouTube ក៏ឈ្មោះ Lido Drawing បាទសូមបងប្អូនគ្នាកុំភ្លេចជួយចូលចុច subscribe ហើយ Facebook បងប្អូនចូល follow ម្នាក់មួយទៅដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូបែបគំនូរប្រភេទបែបគំនូរខ្មែរបុរាណយើងណាមានកម្លាំងចិត្តគូវាបន្តបើខ្ញុំធ្វើទៅគឺគ្មានបងប្អូនចូលរួមទស្សនាបងប្អូនចូលរួមគាំទ្រគឺបងប្អូននឹងស្រាប់អីយើងធ្វើអ្វីមួយបើយើងធ្វើហើយបានផលធ្វើហើយវាគេចូលចិត្តច្រើនគឺយើងមានកម្លាំងចិត្តចូលចិត្តនឹងការធ្វើអត់ចេះហត់ទេបើយើងធ្វើចេញមកហើយលទ្ធផលដែលយើងធ្វើចេញមកហើយគឺគ្មានអ្នកគាំទ្រគ្មានអ្នកចូលចិត្តអញ្ចឹងយើងក៏គ្មានកម្លាំងចិត្តធ្វើវាបន្តទៀតដែរយើងអ្នកធ្វើវីដេអូគឺចង់បានតែ view ណាចង់បាន view ចង់បានអ្នក follow អ្នក like អ្នក share ច្រើននឹងសប្បាយចិត្តហើយតែបងប្អូនខ្ញុំមិននិយាយទាំងអស់ទេណាខ្ញុំនិយាយថាបងប្អូន MMO មួយចំនួនគឺចង់បាន view ចង់បាន like ចង់បាន share គឺពួកគាត់យកវីដេអូប្រភេទវីដេអូបំពុលសង្គមវីដេអូដែលយើងមើលទៅដូចគ្មានប្រយោជន៍ស្អីសម្រាប់សង្គមណាចឹងពួកគាត់ដើម្បីធ្វើយក view យក subscribe យក follow រកលុយណាដើម្បីបានលុយបានអីតែខ្ញុំមិនបន្ទោសពួកគាត់ទេដោយសារថៃបានពួកគាត់ចេះតែយកវីដេអូទាំងអស់ហ្នឹងបំពុលសង្គមទាំងអស់ហ្នឹងគាត់យកមកផុសតាមបណ្ដាញសង្គម Facebook YouTube TikTok អីចឹងដោយសារតែខ្ញុំធ្លាប់ប្រឡូក MMO ដែរឧទាហរណ៍ខ្ញុំនេះធ្វើវីដេអូគំនូរប្រភេទវីដេអូគំនូរប្រភេទវីដេអូបុរាណខ្មែររបស់យើងធ្វើហើយគ្មាន like គ្មាន share គ្មាន comment គ្មាន view អញ្ចឹងធ្វើឲ្យបាក់ទឹកចិត្តដោយសារខំធ្វើវីដេអូដែរមួយមិនមែនងាយទេវីដេអូទីវីដេអូគំនូរខ្ញុំគូមួយគឺ1ម៉ោងជាងអញ្ចឹងទៅតែពេលដែលយើងផុសចេញទៅគឺអត់មានអ្នកមើលអត់មានអ្នក like មានអ្នក share អញ្ចឹងលើកក្រោយគឺលែងធ្វើទៀតហើយអញ្ចឹងគាត់រើតែវីដេអូឲ្យផ្សេងដាក់ទៅគេជេរទុះបឹងហ្នឹងហើយទុះដោយសារគេជេរគេ comment ណា comment share វីដេអូដែលគ្មានប្រយោជន៍សោះនាំគ្នា like share comment ប្រងព្រាតអញ្ចឹងហើយដូចជាលើកទឹកចិត្តឲ្យពួកគាត់ធ្វើវីដេអូប្រភេទហ្នឹងទៀតអញ្ចឹងគាត់ចេញវីដេអូជេរបងប្អូនជេរច្រើនវីដេអូគាត់កាន់តែផ្ទុះបងប្អូនកាន់តែជេរកាន់តែផ្ទុះកាន់តែ comment កាន់តែវីដេអូគាត់ rank ហួសខ្លាំងលុយក៏ធ្លាក់តាមនឹងដែរអញ្ចឹងណាអញ្ចឹងមានអីទេមានតែឲ្យបងប្អូនជួយគាំទ្រវីដេអូប្រភេទវីដេអូខ្មែរយើងណាវីដេអូអីក៏ដោយតែវីដេអូមានផលប្រយោជន៍នាំដល់វីដេអូនាំប្រយោជន៍ដល់សង្គមជាតិយើងបងប្អូន share ទៅអត់ចេះខុសទេហើយដូចវីដេអូគំនូររបស់ខ្ញុំចេះ
គឺបងប្អូនយើងខ្លះគឺគាត់អត់សូវចូលចិត្តខាងគំនូអញ្ចឹងក៏អត់សូវមើលទេហើយបងប្អូនយើងអ្នកចូលចិត្តគំនូគឺមានពាក្យតិចមែនតើអញ្ចឹងទៅមានតែពឹងបងប្អូនអ្នកគ្នាណាជួយshare like share ហ្នឹងហើយអរគុណច្រើនបាយបាយ